អ្នកនេះស្រាតចង់ចង់បានគោភាសាម៉ាក់ម៉ាក់នេះហ៎នឹងអត់ចង់បានចឹងហូបអំបិលទៅឃើញឃើញដាក់ម៉ោងចឹងមិនក្រអីណាម៉ែឪខ្ញុំចកាកៅស៊ូរាប់ពាន់ហិកតារាប់ពាន់ហិកតានៅភូមិចាមស៊ីស្នួលជាជាប់មិនក្រណាអាយរឿងឡានឡានរាប់រយគ្រឿងអាម៉ែក៏មានអាទំនើបតម្លៃប្រហែលក៏មានដែរនៅក្រាស់លៀងឲ្យគេយល់អត់ក្រហមហងអីប្រាប់បងប្អូនថានេះមិនតន់ដាក់អីណាទៅមករាយទេជាប់ប៉ុណ្ណេះទៅហើយមុនដែលយើងដាក់ហ្មងយើងអត់ដឹងវិធីទិញត្រីមកដាក់ឲ្យវាជាប់ខ្លះចឹងម៉ួយអីបើថាអាណាមិនជាប់សោះដោះតាម៉ួយស្លោក៏រួចអពីលហើយមិនក្រអីណាខ្ញុំលួចដោះត្រីខ្ញុំពូទិរីផុតដោះអស់អេស្អីគេមករៀងបលាយអញហ្នឹងអេថយថយថយអញត្រាយទុកយូរហើយតើសំខាន់អញរៀងបានមុនអីអានេះដាល់ដាល់នេះអេបលាយអញអ្នកត្រាយបលាយតែឯងអ្នកកាយអត់ឃើញអូអូគេមានស្រាប់ទេលេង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 ឯងអាខ្វល់ហ៎ឯងនេះអញអ្នកសាបលាយអញនេះបាក់ជាងនេះកូនត្រឹមនេះវិញហើយរៀងទៅពូជពូជធ្វើវិញឯងធ្វើវិញធ្វើអញរៀងដែររៀងរៀងទៅរៀងរៀងនេះបានមុនហើយនេះរៀងបានមុនបលាយអញហើយអញទៅចងវិញទៅចងបោះអញជួយជាប់កោវិញអាយអាចគួតជានឹងអាចគួតជានឹងមកមកស្រ័យអញទិញដាក់បោះឯងហ្នឹងនេះដាក់យកបោះអានចង់បោះអញនេះឈួតសិនខ្វល់ទៅរីទៅឯងអានេះខុសឯនេះហើយមកត្រីឡើងមកពីលើនោះអញដាក់ពីលើឯងហ្នឹងអាចមើលទៅអាចឲ្យរីទៅហ្នឹងឯរីទៅហ្នឹងជាប់អណាទុកអណាទៅអាខ្វល់បានអូនចង់រីឡើងហ្នឹងណារីទៅសំខាន់ត្រីបើថាមិនជាប់មកអញទៀតឈួតសុតហ៎សំខាន់មកអញមានជាប់ស្រាប់ហើយអាចខ្វល់អញនឹងទៅនឹងបានស្លោះអាចខ្វល់ទេចេះគេខ្ចីជើងចង់ទៅពូអើដាក់នេះបណ្ណេះទៅហើយអើអញចឹងធ្លាប់ចឹងរីម៉ងចឹងអញមកមើលមានជាប់ត្រែងជាប់អើអញអើណែឲ្យមកពួនបាត់ត្រែងនេះមកខុយនេះហាមកលចាំពេលជាប់ច្រើនចាំទៅដោះហើយអើជន់ណាមើលព្រីបោះយកឆក់ងាប់ហ៎យកចុះមិនអញបានមកអង្គុយក្បែរឯងទៅអីណាអង្គុយណាអង្គុយទៅអ
អូយកូនទៅអូយជើងនេះវាកើតពោះអាយុមិនតិចណា70ឆ្នាំជាងហើយនៅតែនេសាទកូន6 7នាក់ពឹងមិនបានអញ្ចឹងបានគេថាឪពុកមួយចិញ្ចឹមកូន4 10នាក់រស់កូន4 10នាក់ចិញ្ចឹមពុកមិនរស់ទេវាមានប្តីមានប្រពន្ធទៅបាត់តែឯងចាស់ហើយនឹងរស់ស៊ីតែខ្លួនឯងអីខ្លួនឯងអូរស់ស៊ីខ្លួនឯងខ្លះទៅជាប់អីភ្លាមអ្ហាជាប់មកហេឯកមោះឯងវាចាស់មើលមិនសូវឃើញទៀតហ្នឹងអើយនោះសំមកតានឹងលួចត្រីតម្រងមងដល់ឯងមាននឿយអត់ទេទេស្ងាត់ចាស់ស្ងាត់ចាស់ឯចាស់ចេះធ្វើចោតដែរនេះមិនលួចទេថាដោះស្រាយមកពេលអាយ៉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 ាអញលួចលួចបោះហើយហើយនៅបោះអញអែអូជួយគេធ្វើមិនគេជួយមើលគេទេមានមនុស្សអេគ្មានទេតែអូអូយាយវាអោងប់ទៅចាក់តាសួចបានម្រេះដល់ងងប់នឹងគេវាយងប់តែតែតែអូហើយតើគុយនោះអូនបើត្រីអំស៊ូចដៃកណ្ដៃដៃនេះកណ្ដូចនេះទូចមិនទូចក៏មើលមើលមែនតើមើលចុះដូចទូចមើលវិញតាឯងឆ្ងល់ត្រីអញដាក់រហូតតែឃើញជាប់ទេមើលមើលខ្ញុំអូរបល់កាច់មកមកតែឆ្ងល់ទួយអញមិនក្រាស់ទៅក្រាស់ទៅធ្ងន់ទៅធ្ងន់ទៅមិនដែលទួយតែឯងជាប់ត្រី6 7ហ្នឹងអញ្ចឹងបានថាហ្នឹងអញឆ្ងល់មួយថ្ងៃហើយហ្នឹងដាក់ឲ្យពើឯងវិញណាគុណពើណានេះឯងចុះបើសំទុចចុះមកខ្ញុំប្រមសាផងតែតែខ្ញុំគ្មានជាប់ត្រីមួយផងហ្នឹងអាហ្នឹងគេហៅលួចទេលួចគេណាអ៊ំអាសាបុកគេណាហើយលុយរបស់គេហ្នឹងចុះអញធ្វើម៉េចញីម៉េចសុំទោសគេទៅអញសុំឯណាដឹកទីឯនោះណាកលនេះហ៎ឥឡូវជ្រុលលួចឯងសុំមួយទៅបើណូអញអាមកលងាតែត្រត់ដល់បើហើយហើយចេះលួចយូរនៅតំណែងតែមិនមិនលួចណាមិនហ្នឹងថាវាមើលមើលមើលទីមើលតាមនេះមើលតានេះមើលដូចទូចនោះដូចសុំមើលសុំមើលដៃប៉ិនសាមកមកហើយសួរចេះលួចជួយលួយបើជើងតំបាក់ហើយនោះឥឡូវអ៊ំសុំមួយមកពើគុណពើឯងសុំមិនទេត្រីយកដាក់ទៅលក់អើយលោកព្រះធ្វើបន់ទៅលោកព្រះធ្វើបន់ទៅគុណពើឯងគុណពើទៅធ្វើបន់ទៅលោកព្រះបន់មួយព្រះចាស់មួយទៅមឫសសុកយើងតើធ្វើបន់មួយចាស់ទៅតើធ្វើបន់មួយចៅហ្នឹងចៅចៅមឫសសុកយើងតើលោកព្រះឯងអ៊ូអៀនជឿហើយលួចមិនបានសុំអញទៀតហើយនេះគ្នាលួចថាគ្នាលួចគ្នាសុំថាគ្នាសុំហេតានឹងមកលួចត្រីចឹងសើអត់ចេះធေါ်ទេដាក់មកកំពើឲ្យគាត់សូត្រធေါ်មកមេមិនថាសូត្រចេញចាំឲ្យត្រីសូមជូនមគ្គផលចំពងទៅដល់មេតាបៃតាមកងៀងបែកមុខលាក់ណាស់ហើយកាន់ទៅទួយត្រីដែង
គុណគ្រូឧបជាយេចាជនញាតេកា7សណ្ដានព្រមទាំងលោកចៅដែលមកលួចម៉ងមានធរណាចឹងទេលោកព្រះហេអូយកមួយណាជូនពរឲ្យក្មួយសុខភាពល្អអ៊ំនឹងមិនថាទៅមិនសម្លាប់សត្វទេមកស្ទូចនឹងយកទៅដាក់ចោលវិញងាប់ខ្លួនឯងតាហ្នឹងហើយចឹងយកត្រីខ្ញុំទៅហូបវាម្លាំងតិចមកលួចទៀតទៅណាគុណពៅបាទអើមអូនទៅអើមអូនទៅណាទៅទៅអេអញជ្រុលបានឲ្យតានឹងមួយឲ្យអញមួយមកអញមកអីទៅចាយកមកមិនដាក់ទៅអីចាហ៎អាដូចដឹងស្រាប់នឹងមានជាប់អីមួយមើលទេនឹងឥឡូវត្រីមួយដូរដូរមន់មួយទៅមិនបាច់មានមន់ទីតរែងមករៀងមកទៅស្អីតែមុំនេះអញដាក់ចោលធ្វើឲ្យធ្វើមកលួចទៅមកឲ្យសុំតាមក្រោយទៅនេះអញមិនទាន់ឲ្យដោះយកអ្ហ៎អញមិនទាន់ឲ្យណាចាហុចមកទៅអីចុះមានទាន់ឲ្យទេលោកព្រះហេអញទៅឲ្យមុតចុះអញជ្រុលចឹងអញយកទៅចាយទាំងអស់មកទៅបែរទេកុំធ្វើបាបខ្លួនពេកមើលណែឃើញណែឯងមិនដែរអញហេដាក់មិនដែរបានយ៉ាងណាអើយពួកឯងស្មានណាបានលេងមកខ្ញុំអឺជាប់ឲ្យគ្នានោះអឺអូដោះចេញបានសោះនោះចាស់ឲ្យអត់ព្រមប្រាប់ក្មេងទេស្អីទៅបងឯងមេឃអត់ភ្លៀងបងបាំងហនទៀតមិនអីអាឈុតថើបផងតើទៅអត់នៅនោះមកតើវិញតើលើនោះតាំងយូបងមួយទុកក្រាន់បាំងពំងាមិនអោយរងាទុកបាំងពំងាមិនអោយរងាតាំងយូបងមួយទុកបាំងមិនអោយរងាបាំងស្រងពំងាមិនអោយរងាពំងាអូយបងឯងបងហេបងឯងច្រៀងឯងតែប្រមតែមួយហ្នឹងអើចេះតែម៉ាត់អើខំច្រៀងទៅអីចឹងហ៎ហេបងឯងបាំងទៅអីមិនអត់ភ្លៀងទេបាំងកៅពីអន្ទាក់បាញ់ណាតែបាញ់ខែនេះឆ្នាំណាស់ខ្ញុំប្រាប់ប្រយ័ត្នឆ្នាំមួយឆ្នាំដល់ឯងទេអើយអញ្ចឹងបានថាឯងណាយើងការឲ្យមួយឆ្នាំណាអើយឯងគួយទៅអីប្រាក់អើអស់ហីអើសោផងអើឯងទៅខ្វល់ស្អីណែយើងចិត្តតែចេះអញ្ចឹងយើងការឲ្យមួយឆ្នាំណាកូនក៏មិនទាន់មានអើយឯងវាមិនសូវស្រួលសោះឯងធ្វើឲ្យស្វិតស្វិតទៅមួយឆ្នាំកូនមួយឆ្នាំកូនមួយចឹងមិនថាពីពីក្មេងពីកំងមកឯងដូចអត់សូវស្រឡាញ់ខ្ញុំតែមាននិស័យអីភ័ពអីបានមកឯងមកស្រឡាញ់ខ្ញុំឯងមានដឹងនឹងចាំហ៎ណែពេលហ្នឹងណាពេលហ្នឹងណាខ្ញុំចុះមកពីថ្នាក់រៀនខ្ញុំអូខ្ញុំចាំហើយខ្ញុំចាំហើយចុះមកពីថ្នាក់រៀនចាំហើយអើឯងមកទេរហូតខ្ញុំចាំហើយពេលហ្នឹងក៏ខ្ញុំអត់ស្រឡាញ់ឯងដែរខ្ញុំស្រឡាញ់ឯងអាឯងជីទៅជីអាពីភ្លេងអលភ្លៀងអលឹមអលឹមអលឹមអូខ្ញុំនិយាយមកកែតាមវាស្រែឯងមកជីមិនប្រភ័ក្រមកភ្លែឯងឯងជាឯងកណ្ដឹងមិនឯងសិស្រងវែងអើជីកង់ជីកង់ជីកង់អាស្រងឯងហ្នឹងមិនចូលអាកម្មកង់ហ្នឹងអឺម៉ងខ្វាត់មកតាទេស្នេញហ៎ហើយពេលហ្នឹងខ្ញុំខ្ញុំណែពេលហ្នឹងខ្ញុំជួយលីអូហើយបងមិនកលេចខ្វាច់ទៅមិនឃើញឯងនៅទំនល់កង់បងឯងអត់មានទេណាខ្ញុំជួយលីអូចាញ់ភ្លើងពេលហ្នឹងអាហ្នឹងឯងឯងចាញ់ស្មៃទៅអាលីអូចាញ់ភ្លើងហ្នឹងស្រឡាញ់ខ្ញុំដល់ស្អែកលីអូចាញ់ភ្លើងទេបែដាក់ដាក់លីអូរូបឯងសិនភីជើមអូអូគ្នានេះចិត្តតែបិទពេកអើយបងបងឯងហេបងឯងអ្នកបងប្រុសមកលេងឯងស្មានថាអត់នៅផ្ទះប្អូន
បងអាខ្ញុំរៀបចំឲ្យអស់ហើយអីវ៉ាន់អើហើយណាអូនអាកូនហើយយាយបងថ្ងៃនេះអេបងស្រីបាយទូលោកមករឿងមើលស៊ីដាមៀងបងអើយឲ្យខាត់ជ្រៀងយូរណាអេប្តីឯងឯងវិញវត្តរកប្រពន្ធអត់ឃើញទេប៊ូមប៊ូមមកណាឈប់បងទៅមកអូស្ត្រាលីងាប់បាត់ແແជប់លៀងប្អូនដងកាលទៅជប់លៀងអីអ្ហាហេមានលុយក៏គប់ទៅមកងូមិនស្រួលអានាងអូស្ត្រាលីហ៎ហើយអញជិះចំមកយន្តហោះវិញហ៎ម៉េចទៅយន្តហោះវិញអញឯងមកជិះទៅមួយម៉ោងជាងមកចុះលែដែលវិញបាទមិនស្រួលថៃបានជិះមួយម៉ោងជាងបានមកចុះលែដែលណាវាថាផ្លិចដោច្បាក់ញងបានហោះមានម្បាក់ញងអឺថ្ងៃមុនពេលបងឯងទៅបានមួយថ្ងៃបានហោះហោះពីចេញពីតុងទៅអូស្ត្រាលីដែរហើយម៉េចបងអឺទៅដល់លេងមានអីកប៉ាល់ហោះហោះដល់ពាក់កណ្ដាលបោកមកកៅវិញអូអាចចាក់ផ្លិចដូរខ្ញុំផ្លិចចាក់សាក់ដែរអត់ទេមែនទេមិនវិញចុះបោកមកយកចកងបងអើយឲ្យប្តីខ្ញុំនិយាយម៉ាត់ផងបងអើអឺនិយាយម៉ាត់ត្រូចសុំអញសុំនិយាយម៉ាត់ផងឯនេះកាន់ថងជាមើលនិយាយចេះថាទៅស្អីនោះហេតែខ្ញុំចង់និយាយឯណាប្រពន្ធអញណាប្រពន្ធអូនអញយករត់ប្រពន្ធអញវាអត់ស្អីហើយចាណាប្តីណានេះប្តីណាប្តីនៅនេះនេះបងប្អូនច្រើនយូរយូរជុំគ្នាច្រឡំនេះអស់ហើយឯងក៏ស្និទ្ធពេលនោះណាអូនទាំងអស់គ្នាណាបាទបងនិយាយរឿងកំ្លែងមួយបាទហ្នឹងឯងខ្ញុំចង់ទៅដល់ដឹងរឿងកំ្លែងស្អីទេហ្នឹងតោះនាំមកទៅលេងផ្ទះអងអស់នេះតោះអូកំ្លែងផងដែរបងបងសើចនៅសើចអីទៅលេងផ្ទះអូចាំតើម៉ែមកនិយាយរឿងកំ្លែងហ្នឹងបងទៅលេងផ្ទះអូអត់ត្រាតោះអូនេះបាត់ទៅផ្ទះឪទេមកអេអេណោះមកអាប្អូនកូននេះកូនពេកហើយឆ្លាតហេកាហើយអត់អីកាហើយបងឲ្យរលាស់ហ្មងរលូនឥឡូវតាន់មានកូនឯងព្រោះថាពុនខ្ញុំអត់សូវស្រួលថ្ងៃកំភៃតែមើលតាមេគូឥឡូវខ្ញុំបងស្រួលស្រួលហើយចេះមុនលេងកំ្លែងហ្នឹងសុំនិយាយរឿងពិតមួយនិយាយពីថាគេល្បីពេញ Facebook នាងខ្ញុំនោះប្រកាសរើសប្តីអ្នកមានពុទ្ធអើយចេះតែមានតែមួងឆ្ងល់បងបងដល់ចូលចិត្តបំប៉ោងអាចណងជើងហ្នឹងឲ្យតែគេជេរអូនអូគេជេរអូនព្រៀនពេញ Facebook សតើអូនញងចង់បានប្តីអ្នកមានអត់យកភ្នែកមើលប្តីអ្នកក្រហើយខុសអីចុះបើសិនជាឧទាហរណ៍ថាបរិសប្តីមែនគ្នាម៉ាយណោះបានវាអត់បានថាសោះនឹងមកដែរហោះចិត្តមកនៅមិននៅជេរអូនអូនដាក់ដឹងអីហោះគាត់ឃើញ Facebook ភ្លាមចង់យកមើលខំពេកដាក់វីដេអូឃ្លីបមួយបិទមិនដែរមាសសុទ្ធមិនខ្លាចភ្លើងចូលសាច់រឿងសិនចាយញ័រធ្វើអីកើតឲ្យតាតាវាធ្វើគាត់ដកកូន9កូនហ្នឹងងាប់អស់ខ្លះផងបាត់ទៅណាអើយអូយអូយប្តីអើយប្តីមកពីរត់ត្រីឯង
ងាប់ទៅទូជាប់ជើងមែនទេជាប់ជើងអញឆ្ងាយអូកុំជួយជួយជួយណែណែឯងណែត្រីអូលងាដល់អាវនឹងចេញឯងណែណែណែអាវអាវគេឲ្យឯងពាក់ណែខ្ញុំទុកឲ្យសោះប៉ុណ្្នឹងណែឯងអានមើលឯងអានមើលរួចអស់ហើយអាវអីគេអានមើលទៅអង្គការមិត្តកម្ពុជាCumber friend អាយ៉ាងលេទៅតើវិញគេឲ្យឯងពាក់ហ្នឹងណាអូស្គាល់ហើយអង្គការហ្នឹងដែលជួយជនក្រីក្រធ្វើផ្ទះធ្វើអីឲ្យកម្មាក្រីក្រជនក្រីក្របាត់ផ្ទះខោចេញឯងហេសិតខោមីលីអូនណាឈួតចឹងហើយចុះឯងទៅរកត្រីបាត់លីអូនេះនេះឯងជុំមកណាជុំមកឯងណានេះនេះអូយឯងខ្ញុំថាទុកឲ្យវាងាប់សិនចាំយកមកអូយឯងសម្លាប់ទៅឯងហើយនេះអត់ទេខ្ញុំអត់ហ៊ានទេខ្ញុំកាន់សិល2ទៅរកបានហើយឯងសម្លាប់ទៅខ្ញុំកាន់សិល2ឯងហេខ្ញុំសិលឯងសម្លាប់ទៅចេះយុបែកនេះមិនចេះបែកខំទៅរកមកហើយបែកសម្លាប់ទៀតខ្ញុំកាន់សិល2ខ្ញុំចាស់ជាងឯងឯងសម្លាប់ហ្នឹងឯងកុំធ្វើបាបខ្ញុំឯងអ្នកសម្លាប់ទៅអូយឆ្លឯងដល់ហើយខ្ញុំខំទៅរកចង់ងាប់ឯងខ្លួននិយាយវានេះវ៉ៃខ្ញុំសុំបងឯងសម្លាប់ខ្ញុំខំពីឯងទៅខ្ញុំខ្លាចបាបណាស់ឯងឯងហើយខ្ញុំមិនដែលសម្លាប់សុបទៅបាបនេះធ្វើអីអូយឯងឯងរឹងម៉ាស់ឯងសម្លាប់វាទៅខ្ញុំមិនហ៊ានទេអូយឯងអើយឡើយបើឯងបាត់ត្រីមួយបើមានសម្លាប់បើមានសម្លាប់ចេះទៅចុះងាប់នៅក្នុងឯងទៅរកឲ្យនៅពិបាកចឹងទៀតចុះក្រងាប់ម៉េចអើយហ៊ានស៊ីទេសុកចិត្តអត់មែនតាសុកចិត្តស៊ីអំបិលមែនតាញ៉ាត់រួចឯងសុកចិត្តអំបិលអូយឯងបាត់ប្រកាន់ងាប់ហើយឯងឯងចាំមើលឯងចាំមើលនៅរក់ស៊ីខួឯងហើយឯងដាក់ដាំទឹកឲ្យពុះឥឡូវដាក់ដាំកាច់ហ្គាសដាំទឹកឲ្យពុះឯងចាំមើលនៅរក់ស៊ីឯងម្ដងឯងចាំមើលចិត្តខ្ជុំផងឯងធ្វើត្រៃឯងចាំមើលយករកេះមកឯងចុះចក្រានហ្គាសឯងក៏បាក់មែនអញកើតបងឯងឯងនេះមិនបាននៅរក់អំអស់ចិត្តទេឯងចេះតាខ្ញុំប្រាប់ឯងប្រមាណដងហើយថាកុំឲ្យធ្វើហ្នឹងខ្ញុំមិនផ្ទុះហ្គាសសោះមិនខ្ញុំភ័យតាសោះមិនផ្ទះទូហ្គាសដែរហ្នឹងណាអើយបាបងាប់ហើយឯងចាំមើលដាំទឹកមកយើងបាច់សម្លាប់ទេយើងធ្វើចេះវិញបាបងាប់ហើយលោកឯងនៅរស់អើយទេវតាហើយខ្ញុំមិនស៊ីទេចាំមើលតើខ្ញុំសុខចិត្តស៊ីពងទាដាក់ចេះដាក់ចេះតែត្រីហ្នឹងណាអញហ៊ានសម្លាប់ឯងទេអញខ្លាចបាបណាឥឡូវឯវាទៅអញធ្វើស្ពានឯវាបែរវាផត់ផត់វាមិនផត់នឹងកម្មរបស់ឯងនេះវើយអូយឯងហើយវាទៅវាទៅអញចាក់ឲ្យឯវាអញមានឡាប់ឯងទេអាហ៎វាអឺវាអឺអត់ដឹងងាត់ទេអីដឹងងាត់ទេណែបកាច់ពេញឆ្នាំនៅមួយទៀតណែណែញ៉ាណាវាណាវារួចរួចវារួចកម្មឯងទេវើយអាវាទៅឯងរួចបាត់ឡើយអានេះអញចំណាំមុខអានឹងខុសច្រើនហើយវាម្ដងទៀតហើយវាកែខ្លួនម្ដងទៀតអញធ្វើអោតាវាបាបណាឯងបាត់ប្រកម្មណាកម្មឯងទេណាអញដឹងទេអើយឯងហើយធ្វើបន់ខ្លះទៅនេះកាលណាពុះហើយយើងមានកូនណាជួយយើងវាមានប្តីមានពូនខ្ញុំខ្ញុំនឹកឃើញឡើងខ្ញុំក្តៅក្រហាយតាកូនច្រើនតាកូនអូយអីតែងបិទបិទអូធ្វើអីនោះអាទៅណាយាយអើតាអើយអូអូញ៉ាំញ៉ាំអាផ្លែកអើយអាទឹកនេះអញម្ដងអាយ៉ាចេះអីតើហ្នឹងស្លេកអើយបានហើយនេះអឺសុំបន្តិចទៀតណាអឺ
អញមកដែរតាអញអូមិនបាច់ក៏បានណាណែជន់តទួយណែណែអើយមិត្តភក្តិតាំងពីនៅរៀនជាមួយគ្នាណាអូយដាក់មកកបោបឲ្យធ្វើឲ្យនឹងស្គល់អត់មិនធ្ញាក់អីបានតិចវាស្ពឹកណែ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 ទៅណាហ្នឹងទៅវត្តមកប្រគួរទៅវត្តទៅចាំធ្វើមហោបឆ្អិនសិនតាស្លេកអើយណែនិយាយតយតាស្លេកអើយនិយាយតយតាស្លេកឯងគ្រាន់បានមានកូនមានចៅធ្វើមហោបឲ្យទៅវត្តខ្ញុំស្អើវាទៅមកវិរោត្រីមុំឆ្អិននឹងធោះចង្ហាន់លោកហើយខ្ញុំចេះនៅពីអ្នកប្រៃប្រពន្ធនឹងអើយមួយឆ្នាំទល់មួយឆ្នាំដែលកូនមកអើទេតើចូលឆ្នាំវាមកអើមួយថ្ងៃទៅប្រជុំមកអើមួយថ្ងៃទៅឯងឯងតែមានអីហូបទេខ្ញុំចាស់ណាស់ទៅចាស់ណាខ្ញុំអាណិតអាលបងនឹងបាច់អោបថាទេអាណិតតែមាត់ក៏បានដែរអាណិតណាស់លោកហើយលោកអត់បាច់អោបទេកណោចាំបានកូន5 6 7ណោមិនបាច់បានអត់ទេអីឯងវាការវាអស់ទៅវាទៅលើប្រៃពុនវាអស់ទៅណាអូអញ្ចឹងឯងធ្វើឆ្អិនទៅតាមក្រោយទៅចោះមកមកម៉ែទៀតទៅមុនហើយណាទៅចោះទៅអាចាអរគុណអ្នកមើលមើលស្ងប់ឲ្យជាប់ទៅទូចនេះនិយាយថាឯងទុកមួយធ្វើឲ្យមិនស្ងើឲ្យអស់ណាចំមិញឃើញស្អីវើកវើកអត់កមកហ្នឹងឆ្លោញទេអាឆ្លោញហ្នឹងមិនស្ងើណកូនណាឯងហើយមិនកូនតិចណាបងប្អូនកូន7អើយកុំកណ្ដឹងរកថ្ងៃហ្នឹងតាពីរអ្នកប្រៃពុនហ្នឹងអោមកអត់ណឹកដើមទឹកហើមចង្រិតអឺម៉ែអោម៉ែបោកអោឲ្យធ្វើអីអូកពៅអូជុំគ្នាណាណាមកជិះសួរពុកតែតនីឯងថាតនីបាទមកតែកងហ្នឹងឯងកូនយើងមកហ៎ឯងយកដាក់ខ្ញុំទៅចាបាទទៅយកចានណាអឺទៅយកចាននៅក្នុងទឹកអូពុកអើយម៉ែអើយខ្លួនលោកចាស់ជឿអានលើជឿពុកឯងកើតអីជឿពុកឯងជើងនឹងជាប់មានអត់ខ្ទុះវាទៅយបោអូពុកឯងកំអញ្ចឹងណាពុកអូនយកចានកូនវល់ពេកឥឡូវណែអូនមកមកមើលតម្រង់ជួមកណាណាណាពុកអូឲ្យឲ្យឲ្យតម្រង់ជួគាត់យកចានយកអីមកពេសឡោជួមកឲ្យជួនពីតែឯងជួមកអូតាមជួមកណាឯងបងមកថាតិចខ្ញុំថាញាក់ភ្នែកញាក់ភ្នែកហើយថ្ងៃនេះមកតើកូននិយាយអីឯងមើលមើលពុកក្រោយពិតប្រើចានល្អល្អណាកូនវល់ពេកចាំបានឃើញមកឃើញមកឃើញមកតើកូនតាយ៉ាប់ប៉ប៉ប៉កូនទេសោតដៃសោតជើងទេចឹងណាកូនឲ្យម៉ែហូបយ៉ាត់ផុតចង្ហាន់លោកចាក់ផុតផុតអូនឯងហូបពុកឯងចូលចិត្តនេះបាទអូហ្នឹងហើយជួយលោកព្រះសត្វអ្នកមានគុណយ៉ាងនេះអូយឯងឯងថ្មីញុំខ្មៅចឹងហូបមិនដោះថ្មីទុកលើអញថ្ងៃហ្នឹងយ៉ាប់មែនពួកនេះឲ្យម៉ែឆ្ងាញ់មាត់ដងបាច់ដោះថ្មីទុកទេម៉ែបាច់ដោះថ្មីទុកទេបងអូនឯងឲ្យមិនកើតអឺហ្នឹងដោះថ្មីទុកទៅឯងអញឲ្យតម្រង់ជួទៅអឺតែជួខមួយបងទៀតបងឯងចូលចិត្តនោះបាទចូលចិត្តកូនអូតែបងនេះបាទទៅអេទៅជួទៅទៅឯងម៉ាអីឯងបងគឺអត់ចោះទៅខ្លាពោះអូយសេចក្ដីតាមតាមម៉ាបាទបងបងអូនស្លោអឺលើកបងអូនដល់ចឹងហើយបងអត់ទៅស្លោអាចារ្យអាចារ្យបាយអាចារ្យដាក់ស្បាត់ស្បាយកូនអាចារ្យជួដល់ទឹកបាពោះជួលើហើយកូនលើហើយលើហើយកូនបងយ៉ាងនេះកូនអាចារ្យស្បាត់ដាក់បាយទៅខាងនោះទៅខាងនោះអឺអឺអឺចាស់អត់ដាក់បាយចាន់គោមដាក់អំឡណាកូននេះនេះបាទអឺនំនេះឲ្យម្ដងជួទៅពលអត់ពួកនេះអត់ចេះធ្វើឆ្កែមែនហើយគាត់ចុំគ្នាបងនិយាយអញ្ចឹងអ្នកចា
អីគាត់មានតាមទៅចុងនាមមកយកពីពុកវារកកន្លែងអង្គុយអត់ដាក់ចានសឡកូនតែដាក់ចានសឡពេកគ្នាច្រើនពេកដល់ចឹងជក់កន្លែងអត់ឃើញមកបងមកនេះមកមកជុំគ្នាមកជូនជូនជូនបាយសឡពុកទៅហើយមកពុកចាដល់ជូនមកដល់ជូនឥឡូវឲ្យឲ្យពើមកគាត់ជូនមកអឺសាធុសាធុបងខ្ញុំសុំកុយតិចមកលោកកាយមកកពើអាកពើនេះមកមកចិត្តមកអឺណាសាធុសាធុមកអើកពើសាប់ស្រងក្មួយអើកូនណាអើយអើលើកដៃផ្ទះឲ្យអស់គ្នាបោកកចេញត្រីប្រមាពងទាជៀនហើយណោះសាធុសាធុណាកូនប្រុសកូនស្រីទាំងអស់នេះយកចង្ហាន់មកជូនឪពុកម្ដាយណាកូនណាបាយស៊ីលោកកូននោះអូស៊ីមានបានកើតកាលវិលគុំពុទ្ធពរថ្ងៃ4ផ្កាយុបណាក្បីឃើញឡាយបានណាបងកូនកូនណាទៅវិញណាបងណាកូនណាបញ្ញាទៅវត្តទៅចាបងយកចង្ហាន់ទៅវត្តទៅទៅចុះណាកូនណាអើនេះមកចាអើយ៉ាទៅចុះទៅចង្ហាន់លោកណាកូនណាទៅទៅអើហើយញ៉ាំមកអឺផ្សាចោះអឺតាសុនតាហើយត្រីនេះមកឆ្អិនហើយអាចចាត់ចែកបានទៅយើងមួយឆ្នាំបានឆ្ងាញ់តែម្ដងពីរដងតែភ្ជុំឲ្យចូលឆ្នាំទៀតណាឯងកូនយើងល្អកាត់ទៅញុះបើឡើយខ្ញុំសួរឯងចង់បានគេថាធ្វើបានកូនចានល្អថាហើយអាឡូតាតាតាកូនតាកូនណាអើឯងណាឯងថាកូនធ្វើកូនធ្វើចឹងត្រូវអត់ឯងវត្តមានកូនណាល្អដូចកូនយើងកូនយើងធ្វើត្រូវហើយឯងធ្វើចឹងធ្វើចឹងត្រូវអត់ខ្ញុំចង់និយាយប្រាប់ឯងចេះហើយក៏ចង់ផ្ដាំដល់កូនកូនទាំងអស់ថាតើឪពុកម្ដាយមួយឆ្នាំហូបតែ2ដងនោះទេកូន7នាក់មួយឆ្នាំជូនតែភ្ជុំមីនឹងចូលឆ្នាំហើយចោះមួយឆ្នាំទល់មួយឆ្នាំឪអត់ចេះហូបទេឪវេទនីចង់ងាប់ដល់ពេលមកហូបយកមកបញ្ញុកគ្នាមួយថ្ងៃទៅ20 30ចានសួរស៊ីអត់ទេហើយចោះផុតពីថ្ងៃភ្ជុំទៅមកយកបាយមកជូនម៉ាក់អើមិនបានទេកូន7 8នាក់ហើយក៏ម៉ាក់អើចេះស៊ីតាំងថ្ងៃហ្នឹងទេអត់ទេសួរមែនតើចុះថ្ងៃធម្មតាកូននោះមកកូននោះមកខ្លះមកកូននោះមកខ្លះមកហើយស្ញាត់ឆឹងឪម៉ែវេទនីដល់ពេលមកជុំគ្នាថ្ងៃបិណ្ឌធំហ្នឹងមក20 30ចានយ៉ាងច្រើនណាស់2ដុំឆ្អែតបាទចង់និយាយថាមិញឆ្ងាញ់ប៉ុន្តែដល់ឯងនិយាយបាទខ្ញុំនឹកឃើញតែมันមានបនទៀនក៏វាមិននឹកឃើញយើងដែរមានបនទៀនបានតែចូលឆ្នាំភ្ជុំនឹងឯងបារងថ្ងៃអត់ភ្ជុំអត់បនវាយកមកតែម្នាក់មួយមុខមកឬមួយក៏មួយអាទិត្យវាដាក់វេនមួយអាទិត្យម្នាក់មួយថ្ងៃយើងអត់ក្លៀនទៅរកត្រីចឹងណាឯងជំរាបសួរម៉ែឪសុភះម៉ែឪចឹងដែរស្ពះតាពេលចូលឆ្នាំភ្ជុំជូនលុយជូនកាក់ហ្នឹងទេអីចង់ឲ្យធម្មតាលើកដៃស្ពះអមរួយទេអីខ្ញុំដកខឹងចឹងអត់ចង់ស៊ីរបស់វាអានេះគាត់ថាផ្ដាំដល់កូនកូនទាំងអស់មកឯងណាប៉ុណ្ណឹងបានណាចប់ត្រឹមហ្នឹងតោះឯងមិនចប់ទេខ្ញុំមិនស៊ីអស់សិនដែរបាទគាត់កើតមករឿងប្លែងខ្លីសិនមកតែចប់រស់មកស្គងសូមមេត្តាខន្តីអភ័យទោសផងដែរបាទសូមអរគុណYeah.